ឡូវរៀបចំទៅស្ទូចត្រីពងពងបិទនុយបិទអី ទៅស្ទូចត្រីវាបើកា ចំមួយសែនហើយ ទៅនុយបងមើលតាក់នុយនុយ នុយ What the fuck ច្រឡំជិត ពងបិទនុយមុខគាត់អូមុខអ្នកទៅ កាមេរ៉ាស្អាត អុយ ទៀវមកមកកំ អែមអូមុខប្រមឹកចុយមុខស្ទូចអេណានុយ មើលឲ្យកាន់ស្ទូចឲ្យសំរៀង ចំហើយ ស្ទូចឲ្យ អានេះគាត់អ្នកលេងត្រីធំគាត់មកពីអំភិញហ្នឹងទាំងអស់ คนนั้นดอกคนนั้นดอกคนนั้นดอก បើឥឡូវងាកមកកន្លែងដែលយើងត្រូវធ្វើអីញ៉ាំចឹងណានេះពួកម៉ាគាត់ស្ទូចបានត្រីស្ទូចបានទូត្រីកញ្ចុះបានកូនដៃអត់បានថតផ្លូវចូលប្លុកមកបានថតផ្លូវចូលស្ដាយផ្លូវវាបាក់ពេកហើយវ៉ាន់ស្ពីនសពង ឥឡូវទៅមើលបងគាត់រៀបចំពីអ្នកប្អូនខ្ញុំប្អូនប្រុសខ្ញុំ រៀបចំនេះនេះសុកយើងមកក្នុងព្រៃអញ្ចឹងធម្មជាតិធម្មជាតិត្រីចាក់បដើមត្រីទូចទូចស្ទូចនុយចលេនេះមានបងគាត់រៀបចំ បងខ្ញុំផឹកស៊ីយ៉ាងលឿនណាបាក់ចាំពីណាប្រាប់បាក់ចាំពីណាប្រើទេរៀបចំហើយអាំងបែអាំងឆ្អិនបីត្រីយើងត្រីត្រីត្រីស្រែយើង2នាទីអីបានណាអូគេថតគេចាប់ផ្ដើមហើយមកប្រើអត់បានថតកន្លែងស្ទួយទៀត ចែរួមប្លុកភ្លាវប្លុកនេះ មែននេះហើយនេះលោកគ្រូក៏ត្រកអស់ហើយក៏មានម្រោះម្នាក់បញ្ចេញសំឡេងផោមចាំមើលដាក់ឲ្យស្ដាប់អឺអាកលួងជួយឯងចូលឯងឯងមើលឯង បាទមិនបាច់ស្ដាប់វាផោមយូរពេកទេឥឡូវកាន់មកប្លង់ប្រុសស្អាតជាងវិញបាទអូមកដូចអ៊ីណូជាងបាទនេះខ្ញុំបានទៅថតទេគេបានជួយបានស្ទួយត្រីឲ្យគេទេមកមកផឹកទេចេះមកតាមគេទៅនោះអាជើងផោមវិញកន្លែងវិញតស្ដាប់ឲ្យនេះតិចឯងបានតយកចិត្តទុកដាក់តិចបានដឹងថាវាផោម នេះមើលមុខវាហើយតលយទៀតឯងនេះឥឡូវចាប់ផ្ដើមឆ្អិនហើយតែឆ្អិនហើយយើងគ្មានអីក្រៅពីរៀបចំទេរៀបចំផឹកហេមកមិនមកស្ទូចត្រីមកផឹកទៅមកហ្នឹងនៅផ្ទះផឹកឆ្ងាញ់ទេម៉ែគាត់ល្អូពេកណាខ្ញុំដើរទៅរងមុនគេខ្ញុំប្រាប់ហើយថាខ្ញុំមិនបានជួយអីទេផឹកមកផឹកហើយ នេះយោជាក់ស្រុកតែម្ដងអស់លើកចេញបងថាអីបញ្ញាប់ហ្នឹងខ្ញុំក៏ថាអេធំបាននេះឃ្លីនមីយ៉ាឡើងងសាច់ហេកោះហើយកោះលើតផែគេថាផឹកទៅពួកម៉ាកោះអូតពាន់មើលគេទៅត្រូវឡានអីជិះទៅវិញហ្មង មើលអត់នេះអូជាតិមែនតែនអូមុខនេះមិនបាច់ប្រាប់ក៏គេដឹងថាផឹកដែរអើយជាតិមែនតែនធម្មជាតិពិតពិតយូផឹកតែឯងណាមិនបាច់លើគេផឹកទេយូអើយជាតិមកយ៉ាឥឡូវមកមើលធីមស្ទូចត្រីស្ទូចមែនមកស្ទូចធីមផឹកទៅមក ស្ដាប់មកភាសាអីខ្លះ អីយូស្ថាណាគឺប្លង់នេះសសយូយជាតិជាតិអើយអាវិនអាមកជាតិចុយប្រាយអើយ ចុយចម្រើន អាវិនអើយអាមកជាតិចុយប្រាយអាតាជាតិយាយអាជាតិមក ដូនជាតារបស់ ដូចជាតាជាតិអើយទៅដំណើរទៅមុនគេនេះយ៉ាអឺអ្វីហ្នឹងអ្វី អូយស្មូយ យូយអ្វីជាតិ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 អាភៀអាភៀ អាហ្នឹងទឹកអូយស្មូយ អាភៀអាវិន បាទប្លង់ទៅនេះដែរគឺអត់មានអីនិយាយទេគួយមើលខ្ញុំស្ដាប់ចម្រៀងដែរនិយាយច្រើនពេក ខ្ញុំធ្វើតាស្រែគេតណែលពីលោកតាស្បែកខ្ញុំវាខ្មៅដោះស្មៅជាមួយនឹងលោកប៉ាខ្ញុំខ្វៀកបីដីមានត្រឹមតែមួយហិកតាស្មៅដំឡូងកត្តាថ្ងៃចែកក្នុងចំការចៃដនថ្ងៃមួយបងក៏បានជួបនឹងស្រីងាអូននាងក៏ស្អាតឲ្យរូបបងនេះចង់ដាច់ផ្ងារបូតក្របី បងភ័យរត់បាននាងស្រីងាអូននាងកំភៃក្របីបងស្លូតទៅជីវ៉ា ឥឡូវមិនបាច់ស្ដាប់ចម្រៀងច្រើនទេកាត់មកប្លង់អស់ត្រីក្លែមក្លែមសាច់ម្ដង សាច់នេះមិនមែនដាក់មកស្រាប់ទេសាច់នេះគឺជីកទៅទិញជីកទិញឆ្ងាយប្រហែលជា4 5គីឡូដីដែរតើបានថតប្លង់ហ្នឹងទៅប្រាប្លុកនេះប្លុកភ្លាវអញ្ចឹងខ្វះមុខខ្វះក្រោយ ខ្វះប៊ីចេងហ៎បងក៏ដើរខាន់សាច់បងជំនាញហ៎ចង់ភៅអានបងមិនដែរនេះនំគ្នានិយាយហ៎អាឧមាក់មួយវាបានមកនំគ្នាដុតវាទៅនេះដែរចាំស្ដាប់កន្លែងនិយាយដុតវា វិន 1 2 3អាវើនអើយអាអត់មកអាអើយអាដាយណាស់មើលអាតាច់គេអាំងអានេះនៅនេះចុកមកនេះ បើស្ទូចត្រីអត់ទៅស្ទូចស្រីអើយចប់មក ដាយ